ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងមកបង្ហាញអំពីរបៀបធ្វើញាំស្វាយបង្គាក្រៀមចំពោះគ្រឿងផ្សំមានដូចជាបង្គាក្រៀមសណ្តែកដីលីងស្វាយខ្ចីស្លឹកខ្ទឹមជីក្រហមខ្ទឹមក្រហមម្ទេសអំបិលប៊ីចេងនិងស្ករសសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះប្រសិនបើចូលចិត្តសូមជួយចុច like និង subscribe ដើម្បីបានទស្សនានៅវីដេអូធ្វើមុខម្ហូបផ្សេងៗទៀត